នៅទីបំផុតកីឡាករដេវីដឌីហ្គាគាត់សម្រេចចិត្តចេញពីក្រុមបៃសាយក្រហម Manchester United ហើយក្រោយរួមរស់អស់រយៈពេល12ឆ្នាំនៅទឹកដី Old Trafford កីឡាករដេវីដឌីហ្គាគឺគាត់បានកើតនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ1990កន្លែងកំណើតរបស់គាត់នៅទីក្រុង Madrid ប្រទេសអេស្ប៉ាញសម្រាប់កីឡាករវ័យ32ឆ្នាំរូបនេះគឺគាត់បានចូលរួមជាមួយនឹងក្រុមបៃសាយក្រហម Manchester United តាំងពីជំនាន់លោកតា Sir Alex Ferguson នៅក្នុង ឆ្នាំ2011ពីក្រុម Atletico Madrid ក្នុងតម្លៃ18.9លានផោនបងប្អូនសម្រាប់កីឡាករ David De Gea មកដល់ថ្ងៃដែលគាត់បានបប្រកាសជាផ្លូវការអំពីការចាកចេញរបស់គាត់ពីក្រុមប ೈಸ ៃក្រហមនេះគឺគាត់លេងបានចំនួន545ប្រកួតនិងរបោលក្របបាល់នឹងគឺ590គ្រាប់ហើយคลินซิตបាននេថាសੇលក្របបាល់បាននឹងចំនួន190ដងតោះបងប្អូនបាទយើងទៅមើលពីពានរង្វាន់សំខាន់សំខាន់ដែលកីឡាករ David De Gea ទទួលបាន ជួយក្នុងក្រុមបេសាយក្រហម Manchester United ចាប់តាំងពីគាត់ចូលរួមតាំងពីឆ្នាំ2011ដែលកាលនោះគឺក្រោមការដឹកនាំរបស់លូតាសែលវេសសុនបាទឥឡូវយើងទៅមើលទាំងអស់គ្នាディកាគឺធ្លាប់ទទួលបានពានរង្វាន់ Premier League ចំនួន1ដងគឺនៅក្នុងឆ្នាំ2013តែម្ដងពានរង្វាន់ Europa League ចំនួន1ដងគឺនៅរដូវកាល2016 2017 English League Cup ចំនួន2ដង2017និង2023 English Super Cup ចំនួន3ដង2012 2014និង2017ហើយចុងក្រោយគឺពានរង្វាន់ FA Cup បាទបាន1ដងដែរនៅក្នុងឆ្នាំ2010 មួយអញ្ចឹងនេះគឺជាប្រវត្តិខ្លះខ្លះតិចតួចរបស់កីឡាករដេវីកេជាមួយនឹងក្រុមបេសាយក្រហម Manchester United អញ្ចឹងយើងទៅមើលពីអនាគតរបស់គាត់ម្ដងថាតើតាបន្ទាប់ពីគាត់ចាកចេញពីក្រុមបេសាយក្រហមមានក្លឹបណាខ្លះដែលចង់បានគាត់ក៏ដូចជាភីរយបាទនៅលីកណាដែលចង់បានគាត់ឥឡូវយើងទៅតាមដានតាមអ្នកគ្នាបើយើងនៅតាមការចុះផ្សាយបាទក៏ដូចជា Hangzhou ពី Bedford តែម្ដងបានឲ្យយើងដឹងថាគឺមានលីកធំធំបាទទីមួយគឺមកពី Arabi <laughs> Saudi ហើយមួយទៀតគឺមកពី MLS Major League Soccer នៅសាររ៉ូអាមេរិក បាទបើមានក្លឹបផ្សេងផ្សេងទៀតដ៏មានដូចជាបាទក្លឹប FC Bayern Munich, ក្លឹប Lensia, ក្លឹប Sevilla, Inter Milan, Real Betis ហើយនិងអតីតបាទក្រុមរបស់គាត់កាលពីក្មេងនោះគឺ Atletico Madrid ដែលសិតសឹងតែជាក្លឹបមានភិររយខ្ពស់ជាងគេក្នុងការនាំយកកីឡាករ David De Gea ទៅក្រុមក្រុមអញ្ចឹងខ្ញុំបញ្ចេញមកនេះគឺដើម្បីបងប្អូនបាទពិចារណាទាំងអស់គ្នាជាមួយខ្ញុំថាតើនៅរដូវកាលក្រោយនៅសល់ពេលមិនច្រើនទេសម្រាប់ David De Gea ក្នុងការស្វាស្វាយរកក្លឹបថ្មីក្លឹបចំនួន7 8នេះបងប្អូនគឺថាក្លឹបណាដែលកីឡាករ ពីរកែសាកសោមនឹងទៅចូលរួមបងប្អូនអាចធ្វើការ comment នៅក្នុងវីដេអូនេះតែម្ដងបាទហើយ compleite ប្រាប់ពីហេតុផលសំខាន់ៗដែលបងប្អូនគិតថាគាត់ទៅចូលរួមជាមួយនឹងក្លឹបមួយនោះអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទ admin គុនបាស៊ីពីក្រមការងាយក្រម Sport ជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FIFA 212 complete ទៅអ្នកតំណងមក Telegram ដែលខ្ញុំបានដាក់នៅ description ក៏ដូចជានៅក្នុង comment នៃវីដេអូនេះតែម្ដងអរគុណបាទជម្រាបលា